េលជួបមុខបងក្នុងបេះដូងអូននេះសែនអស់ភ័យបងអេហើយមិនបាត់មានអញ្ចឹងតែមិញលេងដូចស្ដៀងស្ដៀងចាប់នឹងថាសំលេងណាគេអត់អូខេចាំសំលេងខ្លែកខែឆែហូបនឹងឲ្យច្រើនច្រើនណាចាំសន្តាដែលចេញអំពីក្នុងពេលឆាប់ឆាប់នេះក្រាស់អូនពេលជប់មុខបងក្នុងបេះដូងអូននេះសែនអស់ភ័យបងជាបរិសុទ្ធនៅក្នុងក្តីស្រមៃធ្វើឲ្យរូបស្រី